ដីបងប្អូនចាក់ដីភូមិនេះគូបូតាភូមិអាឈុះអានេះហើយមានសេវាវាឈុះបានឈូបបានមកត្រូវបានហើយមកចប់គូបូតាគឺនេះលទ្ធផលវាប្រើបានច្រើនមុខរុញដីក៏ត្រូវឈូដីក៏ត្រូវដឹកត្រូវក៏ត្រូវកាប់ដីក៏ត្រូវអឺចាក់ដីផ្ទះថ្ងៃដីរបងខ្ញុំបាទ14បដោយមក100បាទ14បដោយ100មេឃជិតភ្លៀងហើយមេឃជិតភ្លៀងហើយមេឃអូឡូខ្មៅងីង